និយាយរួមទៅណាតាំងពីខ្ញុំទិញឡាននេះមកបងប្អូនបើគិតទៅវា3ខែហើយខ្ញុំអត់ដែលបានបើកវាម្ដងតតែសោះមួយខ្ញុំធ្លាប់តែបើកឡានខ្ញុំអាចាស់អាលុចស៊ីសមុនខ្ញុំចេះបើកតែពេលឡាននេះគឺអត់មានចង្កឹះទេគេដាក់លេខ auto ដល់អញ្ចឹងមានអារម្មណ៍ថារៀងភ្លេចបើកមិនទេអ្នកទាំងអស់គ្នាហើយបើនិយាយពីអ៊ំឈិញវិញណាកុំបាច់ថាអ្នកម៉ាក់រឡើងជិះឡានអត់បានទេគឺថាមកប៉ុណ្ណឹងម៉ាក់ហ្មងអ្នកទាំងអស់គ្នាអើយគឺថាកូននេះវល់ហ្មងអញ្ចឹងថ្ងៃនេះមក unboxing ជាមួយនឹងស្រោមពូកឡានថ្មីដោយសារតែស្រោមពូករបស់វាមុនវាពណ៌សលាយជាមួយទឹកប៊ិចហើយណាមួយខ្ញុំកូនតូចចឹងវារៀងងាយប្រឡាក់អញ្ចឹងណាទៅប្តីខ្ញុំគាត់សម្រេចចិត្តថាកាត់ស្រោមពូកដាក់ឡានថ្មីមួយទៀតដើម្បីកុំឲ្យវាប្រឡាក់អាស៊ីនរបស់វានៅខាងក្នុងណាហើយគាត់ក៏ជ្រើសរើសពណ៌ក្រហមលាយខ្មៅពេលដែលគាត់ដាក់រួចរាល់ហើយខ្ញុំក៏សុំគាត់មើលសិនតើស្អាតដែរអត់ចឹងណាបងប្អូនហើយស្រោមពូកនេះបើនិយាយវាជាក់ស្ដែងសាច់ស្រោមពូកនៅក្នុងឡានហ្នឹងហ្មងគឺពណ៌សលាយទឹកប៊ិចណាខាងក្នុងរបស់វាតែដោយសារតែវាប្រឡាក់ខ្លាំងពេកបងប្អូនដឹងហើយអ្នកដែលគាត់មានកូនទូចយល់អារម្មណ៍មួយហ្នឹងហើយវាជន់ឡើងជន់កើតទៅប្រឡាក់ពេញទាំងអស់ដល់អញ្ចឹងទៅក៏កាត់ស្រោមពូកក្រហមលាយខ្មៅមានស្អីដល់ពេលដាក់អញ្ចឹងទៅខាងក្រៅពណ៌សដាក់ទៅលិចដែរហ្នឹងបងប្អូនពេលអញ្ចឹងបងប្អូនតាំងពីទិញឡានហ្នឹងមករយៈពេល3ខែខ្ញុំអត់ដែលបានឡើងទៅអង្គុយកន្លែងតកង់បើកហ្នឹងទេហើយថ្ងៃនេះក៏នឹកឃើញថាឡើងទៅសាកអង្គុយកន្លែងហ្នឹងមើលហើយនិយាយថាវាចង់ភ្លេចអស់ហើយអាណាគេអាណាប្រាំងហើយបងប្អូនខ្ញុំខានបើកឡាន2ឆ្នាំទៅហើយរៀងចង់ភ្លេចតែដោយសារតែខ្ញុំធ្លាប់បើកលុចស៊ីវាមានចង្កឹះលេខដាក់តែនេះគេ auto គេដាក់លេខ auto យកតែម្ដងអត់មានចង្កឹះលេខទេដូចថាអញ្ចឹងទៅមានអារម្មណ៍ថាវាទំនើបជាងលុចស៊ីដល់ពេលអញ្ចឹងខ្ញុំមានអារម្មណ៍ថាយ៉ាងវាំងវាំងមិនទេរួមទៅខ្ញុំធ្លាប់បើកឡានលុចស៊ីខ្ញុំចេះជិះទៅហើយចេះបើកចេះអីណាតែមកដល់ឡាននេះគឺថាខ្ញុំអត់ទាន់បើកអីបានម្ដងឯអ្នកនរគ្នាគិតថាថ្ងៃណាមួយនេះឲ្យប្តីពង្រៀនបើកបន្តិចគ្រាន់បើកទៅកក់សក់ធ្វើកញ្ចក់ឬក៏បើកទៅនេះទៅនោះអីខ្លួនឯងអញ្ចឹងណាអត់ចាំបាច់ប្រើលោកប្តីទេដោយសារតែតាំងពីទិញមកគឺអត់ដែលនេះសោះហ្មងបងប្អូនដល់អញ្ចឹងទៅខ្ញុំក៏ឲ្យគាត់បើកខាងក្រោយខាងក្រោយខ្ញុំចង់មើលថាពេលដែលយើងកាត់ស្រោមពូកពណ៌ក្រហមដាក់នៅក្នុងឡានហ្នឹងវាស៊ីគ្នាដែរអត់ចឹងណានឹកឃើញថាអឺខាងក្នុងវាពណ៌សអញ្ចឹងវាងាយប្រឡាក់មែនតើបងប្អូនមើលតកូនទៅខ្ញុំគឺថាអត់បានទេគ្រាន់តែខ្ញុំមកមើលបន្តិចគឺថាវាមកឡើងជីចុះឡើងចុះឡើងអត់ឈប់ទេនេះពេលដែលគាត់ចេញមកពីសាលារៀនណាដល់អញ្ចឹងទៅពេលល្ងាចខ្ញុំក៏មើលមើលថាការរៀបចំនៅក្នុងដូចថាខាងក្នុងឡានហ្នឹងវាស៊ីគ្នាអត់ដោយសារតែខាងក្នុងឡានស៊ីនរបស់វាដែលខ្ញុំទិញមកគឺពណ៌សលាយជាមួយនឹងទឹកប៊ិចដូចអាខាងក្រោមដៃរបស់ខ្ញុំហ្នឹងណាបងប្អូនដល់ពេលយើងកាត់ស្រោមពូកដើម្បីដាក់ការពារកុំអោយប្រឡាក់អាអាបោះស៊ីនរបស់វាអញ្ចឹងណាយើប្តីខ្ញុំក៏គាត់ជ្រើសរើសជាមួយនឹងខ្មៅលាយជាមួយនឹងក្រហមមានអីស៊ីគ្នាដែរតើបងប្អូនធម្មតាទេបងប្អូនអើយយើងមានកូនតូចហើយឡានពណ៌សងាយនឹងប្រឡាក់មែនតែតែម្ដងដល់ពេលអញ្ចឹងមានអីស្អាតម្យ៉ាងដែរតាអ្នកទាំងអស់គ្នាហើយស្រោមពូកហ្នឹងក៏មានថោកអីហ្មងដែរបងប្អូនខ្ញុំឲ្យគេកាត់ហ្នឹងគឺ100ជាងណាអ្នកទាំងអស់គ្នាយើងដាក់ខ្មៅលាយក្រហមអញ្ចឹងវាមិនសូវប្រឡាក់បើសិនជាថ្ងៃណាមួយដែលយើងមិនសូវស្រឡាញ់វាចាស់ទៅយើងដោះវាចោលហើយយើងប្រើរបស់វាអាស៊ីតនៅក្នុងនឹងទៀតក៏បានដែរខ្ញុំក៏បដូរ style ខ្ញុំដូចថាឲ្យគេកាត់កម្រាលខាងក្រោមឡានហ្នឹងកុំឲ្យវាប្រឡាក់របស់វាអាស៊ីតខាងក្នុងអញ្ចឹងរួមទៅអត់យល់អារម្មណ៍ខ្លួនឯងទេកាលយើងទិញឡានមកទឹកអត់សូវថែទេបងប្អូនដល់ពេលយើងទិញឡានថ្មីមានអារម្មណ៍ថាអូថែណាស់ចង់និយាយថាល្មមល្មមអីអត់ហ៊ានជិះទៅកន្លែងធ្វើការខ្លាចប្រឡាក់អីចឹងណាសុកចិត្តជិះម៉ូតូអ្នកទាំងអស់គ្នាអើយអញ្ចឹងមិនគេថារបស់ថ្មីត្រូវថែទាំបន្តិចណាដល់ពេលយើងដាក់ពណ៌ក្រហមអញ្ចឹងស៊ីគ្នាដែរតាបងដល់ពេលកាលពីមុនរបស់វាស៊ីនរបស់វាទឹកប៊ិចលាយសដល់ពេលខ្ញុំបដូរ style កាត់ស្រោមពូកដាក់ក្រហមលាយខ្មៅមានអីខាងក្នុងរបស់វាអេមដែរណាម្យ៉ាងនិយាយពីថាតុបតែងតិចតិចតួចអីហ្នឹងគឺអស់មិនតិចទេបងប្អូនក្បែរ2000ដែរនិយាយរួមធម្មតាឡានថ្មីយើងត្រូវតុបតែងបន្តិចបើយើងទិញស៊ីនមកហ្មងខាងក្នុងរបស់វាយើងត្រូវការតុបតែងអាខាងកន្លែងបាតដាក់ជើងហ្នឹងណាបើសិនជាយើងអត់ថែទេវាប្រឡាក់ធម្មតាយើងមិនមែនជិះនៅថ្នល់ជាតិទេបងប្អូនខ្ញុំជិះនៅជនបទស្រុកស្រែអញ្ចឹងណាហើយងាយណាស់ហើយជាពិសេសកូននេះកូនខ្ញុំនេះគឺថាវាកោតែម្ដងហើយវារពឹសនៅពេលដែលមួយថ្ងៃមួយថ្ងៃវាទាជិះឡានម្ដងឬក៏ពីរដងពេលដែលបានជិះបន្តិចហ្នឹងវាអស់ចិត្តហើយអញ្ចឹងមិនថាកូនតូចគឺអញ្ចឹងបងអ្នកទាំងអស់គ្នាអើយយើងត្រូវតែកាត់កម្រាលរៀបខាងក្នុងខាងក្រៅនៅលើកៅអីហ្នឹងកុំឲ្យវាប្រឡាក់របស់វាអាស៊ីនខាងក្នុងអញ្ចឹងណាមួយឡានខ្ញុំពណ៌អសទៀតអញ្ចឹងត្រូវការថែទាំមែនតើ។